بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងចូលដល់ Hadith ទី358តទៅទៀតនៅក្នុងគីតាបនេះនឹងគឺ Hadith Abi Sa'id Samurah ibn Jundub radiyallahu anhu qol laqad kuntu ala ahdi Rasulillah sallallahu alayhi wa sallam ghulaman fa kuntu ahfadhu an fama yamna'uni min al-qawl illa annaha huna rijalan hum asannu minni rawahu al-Bukhari wa Muslim. អញ្ចឹងយើងមើលនៅក្នុងហាឌីសនេះតើសាហាបាត់រ៉ាឌីអល់ឡោះអានហ៊ុមគាត់មានអាដាបគាត់មានសីលធម៌ណាជាមួយនឹងមនុស្សចាស់នឹងយ៉ាងមិនខ្លះនៅក្នុងហាឌីសសមរ៉ាហ៊ប៊ីនជុនដុបរ៉ាឌីអល់ឡោះអានគាត់បាននិយាយថាឡកដគុនទូអាឡាអាហ្ឌីរ៉ាស៊ូលីឡាសលឡោះអាឡៃហ៊ីវ៉ាសឡាំហ្គូឡាមានខ្ញុំស្ថិតនៅក្នុងសម័យនប៊ីសលឡោះអាឡៃហ៊ីវ៉ាសឡាំនោះជាក្មេងប្រុសម្នាក់នៅឡើយទីចង់និយាយថាគាត់នៅពេលហ្នឹងនោះគឺគាត់មានអាយុទៅតែ13ឆ្នាំឬក៏14ឆ្នាំទៅប៉ុណ្្នឹងឯងដោយសារតែគាត់ហ្នឹងជាសិរ៉ាឬសាហាបាមានថាគាត់ជាក្មេងកោតក្រោយណាអញ្ចឹងគាត់រៀងក្មេងជាងគេសម្រាប់បៀនយុនដុបរ៉ាឌីយ៉ាឡោះអានហ៊ូនេះហ្វាគុនទូអះហ្វាឌូអានហើយខ្ញុំបានទន្ទេញចាំពីនវីសលឡោះអាឡីហ៊ូសាំផងដែរអញ្ចឹងបើទោះបីជាគាត់មានវ័យក្មេងជាងគេណាតែគាត់ទន្ទេញពីនវីសលឡោះអាឡីហ៊ូសាំចាំបានច្រើនដែរដែលនឹងគឺសម្រាប់មានជឿនទៅរ៉ាឌីយ៉ាឡោះអានក៏ថាទៀតហ្វាម៉ាយ៉ាំណៅនីមីនលកូលអ៊ីឡាអានហាហ៊ូណារីជាលានតែខ្ញុំมันអាចនិយាយបានมันអាចរាយការណ៍ហាឌីសនឹងបានឬក៏និយាយពីហាឌីសនប៊ីនឹងបានទេដោយសារតែមានមនុស្សប្រុសជាច្រើនចង់និយាយថាមនុស្សចាស់ជាច្រើនអូហុមអាសានូមីនីដោយសារតែពួកគេនោះមានអាយុបងខ្ញុំអញ្ចឹងប្រសិនបើសហបាតម្នាក់ហ្នឹងសូមរោះគាត់អង្គុយនៅក្នុងមជ្ឈិលណាមួយដែលមានសហបាតផ្សេងផ្សេងទៀតដែលមានអាយុបងជាងអាយុច្រើនជាងគីបារុសហបាណាគាត់គឺមិននិយាយស្ដីអ្វីតើក៏គាត់មាននិយាយថានប៊ីថាអញ្ចេះនប៊ីថាអញ្ចោះទេគាត់ទុកឲ្យសហបាត់ដែលមានអាយុបងជាងអ្នកណាបងជាងនិយាយដោយសារតែគាត់មានអាយុបងជាងនោះអាចថាគាត់ចេះដឹងហាឌីសនប៊ីគាត់ដឹងហាឌីសនប៊ីច្រើនជាងប្អូនណាគាត់មានសិលធម៌ល្អគាត់ដឹងនេះដឹងនោះច្រើនពីនប៊ីសល្លឡោះវិសាមកច្រើនអញ្ចឹងប្អូននេះដែលជាសមរះប៊ីនយូដុបប្អូនជាងគេណាគឺអាយុណាគាត់ទុកឱកាសហ្នឹងឲ្យអ្នកដែលមានវ័យច្រើននិយាយវិញណែនិយាយបើទោះបីជាអ្នកដែលមានវ័យច្រើននោះសោះបែបផ្សេងផ្សេងគាត់និយាយក៏រេកាហើយណាប៊ីក៏ថាណាប៊ីនិយាយចេះណាប៊ីនិយាយចោះដោយសោះបាត់ម្នាក់ដែលជាប្អូនអាយុប្អូនជាងនោះដឹងក៏ដោយចាំតែនឹងក៏ដោយក៏ទុកក៏គាត់ទុកឱកាសឲ្យសោះបាត់ដែលមានអាយុបងជាងនោះនិយាយឬក៏រេកាហើយទីនឹងផងដែរយ៉ាងនេះបង្ហាញថាម៉េចបង្ហាញថាសោះបាត់សោមរ៉ាហ៊ប៊ីនជុនដុបនេះគាត់មានសិលធម៌ល្អជាមួយនឹងមនុស្សចាស់ជាមួយនឹងអ្នកណាដែលមានអាយុបងគាត់អញ្ចឹងប្រសិនបើយើងក៏លើកមកមើលយើងនាពេលបច្ចុប្បន្ននេះអ្នកខ្លះអ្នកគាត់ចេះតែមកអាយ៉ាត់ឬក៏ពីអាយ៉ាត់ឬក៏ចេះតែហាឌីសមួយហាឌីសពីរគាត់យកទៅនិយាយជាមួយនឹងគាត់ឬក៏អ្នកផ្សេងឬក៏អ្នកដែលចេះដឹងផ្សេងផ្សេងដែលចេះចាំហាឌីសច្រើនជាងនោះគាត់អាចថាគាត់និយាយកាត់គេឬក៏អញ្ចឹងមួយអញ្ចឹងទីបង្ហាញអញ្ចឹងទៅអានឹងគឺវាមិនត្រឹមត្រូវទៅតាមអ្វីដែល
ក៏ដូចជាសាហាបាត់រ៉ាឌីយ៉ាឡោះអានហូក៏ធ្វើទេសាហាបាត់ដែលជាសមរះនេះក៏ចង់និយាយថាគាត់មានសីលធម៌ល្អណាបើទោះបីជាហាឌីសដែលពួកគាត់ទាំងអស់គ្នាកំពុងតែរាយការណ៍ពីនប៊ីមកនោះគាត់ចាំក៏ដោយណាគាត់ចេះក៏ដោយហាឌីសនឹងប៉ុន្តែគាត់ខាងពួកគាត់ទាំងអស់គ្នានោះមានអាយុបងជាងគីបារុសាហាបាត់អរពេលអញ្ចឹងគាត់ទុកឱកាសណាគាត់មិននិយាយស្ដីអ្វីទាំងអស់គាត់មានរេការអ្វីទាំងអស់ប៉ុន្តែនេះជាសិលធម៌ល្អមួយសិលធម៌ល្អនៅពេលណាដែលយើងអង្គុយជាមួយនឹងមនុស្សចាស់ក៏បីគួរតែយើងទុកឱកាសឲ្យមនុស្សចាស់និយាយមុនណាយើងក៏បីទុកឱកាសឲ្យអ្នកដែលចេះដឹងជាងយើងនោះនិយាយមុនយើងកុំចេញថាកុំកាត់សម្ដីរបស់គេណាបើសិនប្រសិនបើយើងអង្គុយជាមួយនឹងអ្នកណាដែលគេចេះជាងអ្នកណាដែលមានអាយុបងយើងណាអញ្ចឹងយើងក៏បីគួរតែមានសីលធម៌ត្រង់កន្លែងនេះដែរ هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته